ម្ពុជាតាក់ទងគ្រូបង្វឹកជនជាតិកូរ៉េខាងត្បូងធ្លាប់ជោគជ័យនៅវៀតណាមមកដឹកនាំក្រុមបាល់ទាត់ជម្រើសជាតិយោងតាមការចុះផ្សាយរបស់កាសែត KBS របស់ប្រទេសកូរ៉េបានឲ្យដឹងថាអតីតគ្រូបង្វឹករបស់ក្រុមបាល់ទាត់ជម្រើសជាតិវៀតណាមលោកប៉ាក់ហាងសៅទទួលបានសំណើពីសហព័ន្ធបាល់ទាត់កម្ពុជាដើម្បីទៅដឹកនាំក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជារយៈពេល2ខែមកហើយសហព័ន្ធបាល់ទាត់កម្ពុជាចង់តែងតាំងលោកប៉ាក់ហាងសៅឲ្យបានមុនការប្រកួតវគ្គជម្រុះ AFC Asian Cup Saudi Arabia ឆ្នាំ2027ទល់នឹងសេរីលង្កាដែលមានចំនួន2ជើងដោយការប្រកួត2ជើងនោះនឹងធ្វើឡើងពីថ្ងៃទី5ដល់ថ្ងៃទី10ខែកញ្ញាឆ្នាំ2024និងពានរង្វាន់ Asian Championship ឆ្នាំ2024ដែលកម្ពុជាស្ថិតក្នុងពូល A ជាមួយថៃម៉ាឡេស៊ីនិងសិង្ហបុរីដែលការប្រកួតនោះនឹងធ្វើឡើងចន្លោះពីថ្ងៃទី23ខែវិច្ឆិកាដល់ថ្ងៃទី21ខែធ្នូឆ្នាំ2024កាសែត KBS បានបន្តទៀតថាលោកប៉ាក់ហាងសៅគ្រូបង្វឹកជនជាតិកូរ៉េខាងត្បូងមិនទាន់សម្រេចចិត្តទៅណាឡើយដោយសារលោកកំពុងរង់ចាំឱកាសទៅដឹកនាំក្រុមបាល់ទាត់ជម្រើសជាតិឥណ្ឌាជាមុនសិនព្រោះថាលោកកំពុងតែស្ថិតក្នុងចំណោមគ្រូបង្វឹកចំនួន291នាក់ដាក់ពាក្យទៅក្រុមបាល់ទាត់ជម្រើសជាតិឥណ្ឌាបន្ថែមពីលើនេះក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាជាក្រុមខ្សោយក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលបច្ចុប្បន្នស្ថិតក្នុងចំណាត់ថ្នាក់លេខរៀងទី180ក្នុងតារាងចំណាត់ថ្នាក់ FIFA Ranking បាទទោះបីជាកន្លងមកក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាធ្លាប់តែងតាំងគ្រូបង្វឹកជនជាតិកូរ៉េខាងត្បូងលោកលីតេហ៊ុនចំនួន2លើកគឺចន្លោះឆ្នាំ2010ដល់ឆ្នាំ2012និងឆ្នាំ2013ដល់ឆ្នាំ2017និងគ្រូបង្វឹកដ៏ល្បីបំផុតជនជាតិជប៉ុនកេសុគេហុងដាចន្លោះពីខែសីហាឆ្នាំ2018ដល់ខែមករាឆ្នាំ2023 KBS បានសង្កត់ធ្ងន់ថានៅឆ្នាំ2024នេះកម្ពុជានឹងប្រារព្ធខួបលើកទី10នៃការបង្កើតមជ្ឈមណ្ឌលសិល្បៈបាល់ទាត់បាទីដើម្បីលើកកម្ពស់គុណភាពកីឡាករដែលជាផ្នែកនៃកម្មវិធីអភិវឌ្ឍថ្នាល់យុវជនគម្រោងនេះមានចក្ខុវិស័យរហូតដល់ឆ្នាំ2038អាស្រ័យហេតុនេះ FFC ចង់ជ្រើសរើសគ្រូបង្វឹកដល់មានសក្តានុពលដើម្បីជួយក្រុមឲ្យទទួលបានផលល្អនៅព្រឹត្តិការណ៍ SEA Games និង Asian Championship ជាពិសេសឈានទៅដល់ជុំចុងក្រោយនៃការប្រកួត FIFA World Cup ឆ្នាំ2038គួរឲ្យដឹងផងដែរថាបច្ចុប្បន្ននេះកៅអីរបស់គ្រូបង្វឹកក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាគឺលោក Philippe Damas ជនជាតិអាសង់ទីនវ័យ36ឆ្នាំចូលកាន់តំណែងកាលពីខែមីនាឆ្នាំ2023ជាមួយនឹងកិច្ចសន្យារយៈពេល4ឆ្នាំដឹកនាំឈុតធំនឹងអុយ23កម្ពុជា